ហើយមានណាពូម៉ាណាបបួតរោបាយគ្នាស្ងាត់ដល់ករម៉ាយ ព្រឹកឡើងមិនតាន់ទេមានអារម្មណ៍ថារមាស់ដៃរមាស់ជើងចង់ទៅវាយគ្នាអាបឿនអាស្មាដល់វិកើបដល់វាយរទេទីវាទីសារ៉ា អឡូអាបឿនថ្ងៃនេះអញមានរឿងមួយចង់បបួលហើយទៅលេងជាមួយអាពួកនឹងចុងភពវាហ៊ានជាមួយយើងពីរស្មើហើយមិនដែរអាពុម៉ាលេងជាមួយវាមកក្តៅយើហ៎ អញតែពីព្រឹកមកមានអារម្មណ៍ថារបដៃរបជើងកាបាត់ពីណាហ្នឹងហើយចាំមិនទៀតជិះម៉ូតូអីណា អឡូអាបឿនអញនឹកចង់នៅមុខផ្ទះហើយដែរចោចេញមកតោស្រីអាពីរដាក់ដឹងម្ដង អើឲ្យចុះវាខ្លាចងាប់អីវាអូយគេហៅតាមិនទាន់ឃើញក្តារមិនឈូវាមិនសាក់ទឹកប្រៃទេថ្ងៃនេះអញនឹងឲ្យវាស្គាល់ថ្នាំខ្លាំងរបស់អញម្ដង ចង់វាយវាដែរតោះយើងទៅស្រីវាហើយលឿនយកទៅចាប់ចង់វាយអាហ្នឹងគេ អើអពម៉ាថ្ងៃនេះអញលឺថាអាពីរនាក់នៅដើមភូមិនោះរកអីយើ អូអញខ្ពើមកពីដែលមកជ័យវាអើយវាគិតតែវានឹងអីគេវានឹងមីធំហ៎វាមីធំក្នុងភូមិហ្នឹងហ៎អញចិត្តខ្លាចទេអត់តែវាមកវាយរៀបឲ្យវាយប់ហើបែម្ដងហាហាហា អើឥឡូវបានចឹងទៅក៏ចាប់វានៅនឹងសិនអ่ะតែហ៊ានមកអញតាក់បាត់ដំបងគប់មក ហេឡូពួកអាចាចាពួកឯងហ្នឹងឯងចង់វាយមួយឯងអើយខ្ពើមកអាចជ័យអើយអាយមកអាមួយក្បាត់តកោនេះខ្ពើប្រទេសរបស់អាជ័យអោហើយនិយាយពាក្យសម្ដីថោកទាបជើងមកអាខ្លាញ់កបអីទេហ៎ បាញ់ខ្លាចមកមែនអញមករកពួកឯងទៅនេះពួកឯងត្រូវចាំថាទឹកកណ្ដោមិនមកពីទឹកទន្លេជាដាច់ខាតតែមកជ្រងទឹកខាតហើយត្រៀមងល់អា អាអូនមើលពាក់វេតាណាខ្ពើតែជ័យបាយហ៎អញដោះចេញហ៎ខ្ពើប្រទេសរបស់ អូយវាមិនអាចទេហើយមិនចុកពេលអញដល់ពេលតាតែចុកលោកសម្រាយបែរ មិនបាច់និយាយជាមួយវាច្រើនអាមើលពួកអាសំគិះនេះហ៎អាចក្រស្ដោះទឹកបត់ក៏គប់ដែរជាភាសាតកោល ជួយអាអូនដែលអញសឹបខ្សៀវគ្នារឿងអីហ៎បើខ្លាចឲ្យចូលមកក្ពោកកដល់អើយអើយហឹងគប់អាក្បាលតកោលហើយនោះវាអាចប្របានឡាណាបានសម្ដីរបស់ឯងចេញមកវាថ្លំមកឯងឯងអត់ស្គាល់ស្រីចាស់ចកាដូទេយ៉ាក្បោចអី ជ័យបាយពួកពេលគ្មានឆ្លុយវារបស់ឯងត្រៀមគប់ប្រឯងតោះចូលចូលទៅវាយវាអាក្មេងឯងត្រៀមវប់ទៅ យ៉ាងម៉េចដែរពួកអោរត់ត្រូវរបួសប៉ុណ្ណឹងគូទៅដាក់ខ្លួនហើយទៅផ្ទះទៅយើ បងលេះដៃធ្ងន់បន្តិចហើយសុបតបងទៅវិញហើយកុំយកទៅតែបាយ ពួកចរៃអាចចាំមើលចូលឆ្នាំអញនឹងវាយពួកឯងម្ដង កាត់ចិត្តទៅពបាយើងໄວបើជ្រះវាទេពួកអាក្បោចនេះវាខ្លាំងខ្លាំងណាស់វាអើវាមាន អាវុធយកមកហើយយើងបើត្រៀមខ្លួនដូចជារឿងធម្មតាទេទ្រាំទទួលយកការពិតទៅ អរគុណពុកម៉ែបងប្អូនដែលបានទស្សនាវីដេអូមួយនេះសម្រាប់ពុកម៉ែបងប្អូនដែលមិនទាន់បានជួយចុច Subscribe កុំភ្លេចជួយចុច Subscribe ឬចុចសញ្ញាកណ្ដឹងឲ្យខ្ញុំម្នាក់មួយដើម្បីឲ្យខ្ញុំមានកម្លាំងចិត្តចេញវីដេអូថ្មីថ្មីទៀតព្រោះអីឥឡូវអត់សូវបានចេញវីដេអូបានលឿនលឿនទេអញ្ចឹងណាហ្នឹងហើយក៏សូមអរគុណដល់ពុកម៉ែបងប្អូនដែលបានជួយចុច Subscribe ឲ្យខ្ញុំកន្លងមកសូមឲ្យពុកម៉ែបងប្អូនជួបតែសុខសំណាងល្អសិរីសួស្តីសុភមង្គលក្នុងគ្រួសារ សម្រាប់កុមារាកុមារីដែលបានទស្សនាវីដេអូនេះហើយក៏សូមសាច់អាកាយសប្បាយរីករាយជាមួយវីដេអូខ្ញុំបន្តទៀតខ្ញុំនឹងព្យាយាមចេញវីដេអូឲ្យបានច្រើនដើម្បីឲ្យពុកម៉ែបងប្អូនបានទស្សនាលេងសើចយ៉ាងសប្បាយរីករាយឲ្យបាននីតិវែងៗអញ្ចឹងណាអរគុណពុកម៉ែបងប្អូនទុកជាមុនកុំភ្លេចចុច Subscribe ឬចុចសញ្ញាកណ្ដឹងខ្ញុំម្នាក់មួយផង bye bye.